ធ្លាប់តែឃើញតកុយតក្រឹមលេងកំ pl ែងកាលពីខ្ញុំនៅក្មេងៗនិយាយពីថាអូយមើលអាទូទស្សន៍សខ្មៅហ្នឹងនិយាយពីផ្ទះយើងអត់មានទូទស្សន៍ចឹងហើយគេថាដើរកាត់វាលស្រែកាត់ភូមិមួយភូមិពីរទៅមើលផ្ទះណាណាមានទូទស្សន៍ទៅមើលដល់ផ្ទះហ្នឹងចឹងហើយកាលជំនាន់ហ្នឹងគេយកលុយដូចជាមើលមួយយប់ចឹងគេយកមកកាក់ឬក៏មួយរៀលមិនដឹងខ្ញុំភ្លេចដែរព្រោះវាយូរឆ្នាំហើយបងប្អូនណាឥឡូវថ្ងៃនេះគឺថាក្រុមមន្ត្រីនាយក្រូចព្រមទាំងនាយក្រូចខ្ញុំបាត់ផ្ទាល់ហ្នឹងគឺមកប្រជុំគ្នាជាមួយនាយកុយនាយក្រឹមខ្ញុំនៅតែហៅនាយទៀតតាមពិតសិតតែលោកគ្រូបងប្អូនអើយសិតតែសាស្ត្រាចារ្យហើយជាមួយនឹងអ្នកនាងស្រីលីព្រមទាំងក្រុមមន្ត្រីទាំងមូលមកប្រគំរួមគ្នាក្នុងកម្មវិធីមហាព្រឹត្តិការណ៍ដ៏អស្ចារ្យរបស់ហាងម៉ូតូមួយគៀឥឡូវឃើញថាក្រុមកំ pl ែងមកជុំគ្នាយើងនិយាយក្រុមចឹងបណ្ដោយទៅព្រោះអីក្រុមកំ pl ែងមែនបាទមកជុំគ្នាគឺថាម្ចាស់ហាងម៉ូតូមួយគៀគាត់កំពុងតែបញ្យល់ក៏ដូចជាណែនាំពីរបៀបលេងនិងការនិយាយស្ដីឲ្យពាក់ព័ន្ធជាមួយនឹងហាងម៉ូតូរបស់គាត់ចឹងណាគាត់ប្រាប់អំពីហាងម៉ូតូរបស់គាត់មាន5សាខាហើយការបង់ប្រាក់នឹងគឺអត់មានត្រូវការអ្នកធានាអត់ត្រូវការបង់លុយកក់មុនអីទេដាក់តែឯកសារងាយងាយតែអត្តសញ្ញាណប័ណ្ណនិងសៀវភៅគ្រួសារទេហើយរងចាំតែរយៈពេល2ម៉ោងគឺដកម៉ូតូហើយពេលដកម៉ូតូហ្នឹងគាត់ថាគាត់មានថែមទូរស័ព្ទដៃក៏ដូចជាកាដូ21មុខទៀតដើម្បីឲ្យបងប្អូនបានយកទៅផ្ទះវិញចឹងណានិងថែមជូននៅសន្លឹកឆ្នោតមួយសន្លឹកដើម្បីចាប់យករង្វាន់រង្វាន់ធំប្រចាំឆ្នាំព្រោះគាត់ធ្វើមួយឆ្នាំម្ដងដើម្បីចាប់យករង្វាន់ម៉ូតូទាំង5គ្រឿងចឹងទៅឆ្នាំនេះ5គ្រឿងឆ្នាំមុន4គ្រឿងឥឡូវគាត់ថាឆ្នាំក្រោយហ្នឹងធំជាងឆ្នាំនេះទៀតចឹងគឺថាអរគុណណាស់សម្រាប់ក្រុមមន្ត្រីនាយក្រូចគឺហាងម៉ូតូមួយគៀតែងតែយករៀងរាល់ឆ្នាំក្នុងមួយឆ្នាំ2ដងពុកម៉ែបងប្អូនគឺថារដូវកាលមួយរដូវកាលហ្នឹងគឺគាត់យកម្ដងនិងការឆ្លងឆ្នាំគឺគាត់យកម្ដងទៀតចឹងគឺអរគុណច្រើនដល់ម្ចាស់ហាងម៉ូតូមួយគៀតែងតែគ្រប់គ្រងនិងស្រឡាញ់ដល់ក្រុមមន្ត្រីនាយក្រូចហើយដូចបងប្អូនដឹងស្រាប់ហើយរដូវកាលនេះគឺជារដូវភ្លៀងចឹងទៅគឺឆាកយើងធ្វើអត់បានធំទេយើងធ្វើបានតែប៉ុណ្ណឹងទេពុកម៉ែបងប្អូនដើម្បីយើងប្រក់ដំបូលវាកុំឲ្យយើងភ្លៀងទៅលេងអត់កើតអីចឹងណាហើយដូចថ្ងៃហ្នឹងចឹងគឺភ្លៀងមែនបងប្អូនភ្លៀងតាំងពីចាប់ដើមលេងចាប់ដើមចាប់រង្វាន់គឺចាប់ដើមភ្លៀងតាំងពីល្ងាចម្លេះហើយចាប់រង្វាន់ធំរដូវកាលទី5នេះគឺគាត់ធ្វើនៅផ្សារព្រៃទាសាខារបស់គាត់សាខាព្រៃទាណាហើយឥឡូវនេះគឺថាលោកគ្រូគាត់កំពុងតែលេងកំប្លែងឲ្យពុកម៉ែបងប្អូនបានមើលហើយប៉ុន្តែនិយាយយ៉ាងណាក៏ដោយបងប្អូនមានកម្មវិធីតាក់ទងជាមួយតន្ត្រីកុំភ្លេចតាក់ទងតន្ត្រីនាយក្រូចណាហើយ call មកតាមរយៈលេខទូរស័ព្ទរបស់ខ្ញុំហ្នឹងគឺ097ការ៉េ2498ឬក៏07គុត32 93 94 ខ្ញុំសួរថាហេតុអីបានជាម៉ូតូកង់2ឡានកង់4 អើបាទមក អើហេតុ ហេតុអី ដោយសារកង់2កង់4ហ៎ បាទ ដោយសារកង់2ហ្នឹងវាអត់មានកង់2ទៀតវាជិះតែ2ទៅ